Jesus ដៃអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយនឹង Dinner Food Table នេះប្រភេទតុកទឹកតែធម្មជាតិមុខរបស់វាគឺប្រវែងវា80គុណនឹង70កម្ពស់របស់វាបាននឹង50 59 60កម្ពស់វាបាន60បាទបើអានោះវាជាប្រភេទឈើមួយគល់យោបានហ្នឹងមកខែវាបិសិទ្ធមែនវៃមែនវៃមែនអឺអុយតាគាត់ថតឲ្យឃើញឃើញទៅទៅឆ្កេះខ្លាំងលើរត់ទៅមុខទៅមុខឃើញទាំងអស់អញ្ចឹងឲ្យឃើញដែរហ្នឹងហើយឲ្យឃើញតោះនោះមកវាតោះឃើញមុខមកមុខមកមែនតោះឃើញដាក់ចូលបានសាក់ស្អីមកណាវ៉ៃឃើញដាក់ដែរតែវាសោកសោកតែគេឲ្យសោកនេះនេះពួយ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 បាទនេះពីក្រោយវា